ជំរាបសួរពុកម៉ែបងប្អូនអនខេសូមស្វាគមន៍មកកាន់វីដេអូខ្លីស្ដីពីកលលឹះ iPhone ក៏ដូចជា iPad អូខេក្នុងវីដេអូនេះដែរគឺខ្ញុំចង់និយាយទៅតងជាមួយនឹងកម្មវិធី Facebook បាទហើយក្នុងវីដេអូនេះដែរគឺខ្ញុំចង់ប្រាប់បងប្អូនអនខេពីរបៀបនៃការលាក់ friend Facebook របស់យើងហ្នឹងកុំឲ្យអ្នកផ្សេងមើលឃើញ friend Facebook របស់យើងបាទអូខេអញ្ចឹងកុំអោយខាតពេលវេលាយូរអញ្ចឹងយើងចូលទៅដល់កម្មវិធី Facebook ទាំងអស់គ្នា បាទបន្ទាប់មកបងប្អូនចុច tray 3ខាងក្រោមនេះបាទបន្ទាប់មកបងប្អូនអូសមកខាងក្រោមបងប្អូនយកពាក្យថា setting and privacy អ okay. bon so like, si, bon si, ូខេបន្ទាប់មកបងប្អូន select យកពាក្យថា setting បាទបន្ទាប់មកបងប្អូនអូសមកខាងក្រោមមកបងប្អូនឃើញពាក្យថា privacy setting អញ្ចឹងមកដល់កន្លែងនេះដែរបងប្អូនឃើញឃើញពាក្យ អងលែកខាងនេះបាទ so you can see the p4 បាទអញ្ចឹងយើងចុចចូលលើវាមកបាទបន្តមកកន្លែងនេះវាមាន4 GB យើងជ្រើសរើសបើសិនជាយើងដាក់ public public គឺវាមិនឡូតឲ្យតែ3 GB ទេអញ្ចឹង public ហ្នឹងគឺអ្នកអ្នកណាក៏អាចមើលឃើញ friend ជាមួយនឹង friend facebook របស់យើងដែរអញ្ចឹងអញ្ចឹងបងប្អូនចុចកន្លែងមកខាងក្រោមនេះ បន្តមកបងប្អូនយកពាក្យថា only me អញ្ចឹងមកន័យថា friend facebook មើលឃើញតែយើងទេតែសម្រាប់គេអ្នកផ្សេងទៀតគឺគេមើលមិនឃើញ friend facebook របស់យើងថាយើងមាន friend ជាមួយអ្នកណាអ្នកណាទេបាទអូខេបាទហើយក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេសម្រាប់កិលិះខ្លីៗបាទអូខេហើយជួបខ្ញុំបាទនៅវីដេអូថ្មីបន្តទៀតបាទក៏ដូចជាកិលិះថ្មីៗបន្តទៀតផងដែរអូខេជម្រាបលាបងប្អូនអរគុណគ្នា